សង្គ្រាមឆាតរបស់ព្រះសង្ឃប្រឆាំងនឹងបារាំងនៅថ្ងៃទី20ខែកក្កដាឆ្នាំ1942គឺជាការតស៊ូប្រឆាំងនឹងបារាំងដ៏ធំមួយនៅក្នុងប្រវត្តិសាស្ត្រខ្មែរបន្ទាប់ពីព្រឹត្តិការណ៍បះបោររបស់ប្រជាកសិករនៅឆ្នាំ1916លោកមីលធុនអូស្បូនបានធ្វើការកត់សម្គាល់ថាសង្គ្រាមឆាតរបស់ព្រះសង្ឃនៅឆ្នាំនោះមិនគ្រាន់តែជាព្រឹត្តិការណ៍មួយបង្ហាញពីការលេចឡើងនៅចលនាជាតិនិយមថ្មីនៃប្រទេសកម្ពុជាតែប៉ុណ្ណោះទេតែក៏បានបង្កើតឡើងនៅសមាជិកមនុស្សមួយក្រុមដែលមានសង្កត់ធ្ងន់នឹងបាឈឿនជាដើមដែលបានតាមព្យាបាទសម្ដេចព្រះនរោត្តមសីហនុជានិច្ចក្នុងមួយឆាកជីវិតនយោបាយរបស់ព្រះអង្គប្រជារាស្ត្រខ្មែរមួយចំនួនបានមើលឃើញថាសឿនងុកថាញ់និងបាឈឿនមិនគ្រាន់តែជាតំណាងឲ្យអ្នកស្នេហាជាតិប៉ុណ្ណោះទេតែជាអ្នកដឹកនាំសម័យទំនើបដែលមានឈាមជ័រជារាស្ត្រប្រជាមិនជាប់ខ្សែស្រឡាយជាមួយនឹងព្រះញាតិវង្សថែមទៀតផងពូជពងអ្នកនយោបាយថ្មីនេះជួនកាលត្រូវបានគេកំទេចដែរតែមិនផុតពូជទេសូម្បីតែនៅក្នុងការធ្វើរដ្ឋប្រហារផ្ដួលរំលំសម្ដេចព្រះនរោត្តមសីហនុនៅខែមីនាឆ្នាំ1970ក៏មានសមាជិកសឿនងុកថាញ់ចូលរួមដែរក្រោយពេលដែលបាឈឿនអ្នកដឹកនាំចលនាសង្គ្រាមឆាតប្រឆាំងនឹងបារាំងត្រូវបានបារាំងចាប់ខ្លួនរួចបញ្ជូនទៅដាក់គុកនៅកោះត្រឡាចបាត់ទៅសឿនងុកថាញ់ក៏បានត្រូវជប៉ុនជួយធ្វើអន្តរាគមន៍ឲ្យបានភៀសខ្លួនទៅនៅឯប្រទេសជប៉ុនអ្នកចូលរួមចលនាសង្គ្រាមឆាតនោះប្រមាណជាង30នាក់ទៀតក៏ត្រូវជាប់ពន្ធនាគារដែរការចាប់ខ្លួនចលនាអ្នកជាតិនិយមនេះបានជះឥទ្ធិពលទៅលើដួងចិត្តរបស់ក្រុមនេះជាខ្លាំងហើយបានជួយជំរុញឲ្យចលនានេះមានសកម្មភាពកក្រឹកកក្រែងបន្ថែមទៀតនៅទសវត្សរ៍ឆ្នាំ1940និងឆ្នាំ1950ក្រៅពីការកាច់បំបាក់ចលនាស្នេហាជាតិនៅឆ្នាំ1943នោះមកទេសាភិបាលបារាំងថ្មីលោក Jacques Gauthier បានរៀបចំផែនការបដូរតួអក្សរខ្មែរដោយដាក់អក្សររ៉ូម៉ាំងជំនួសវិញឬដែលហៅថារ៉ូម៉ាំងនីយកម្មភាសាខ្មែរអ្នកប្រាជ្ញបារាំងខាងភាសាសំស្ក្រឹតនិងបុរាណវិទ្យាម្នាក់ឈ្មោះ Jacques Sedès បានត្រូវគេចាត់ឲ្យរៀបចំផ្លាស់ប្ដូរតួអក្សរខ្មែរជាមួយតួអក្សររ៉ូម៉ាំងនេះបារាំងយល់ថាការផ្លាស់ប្ដូរតួអក្សរខ្មែរគឺជាការធ្វើទំនើបកម្មមួយនៃភាសានិងអក្សរខ្មែរដែលលោកទេសាភិបាលគូធៀចាត់ទុកថាប្រៀបដូចជាខោអាវដែលកាត់មិនសមលោកគូធៀយល់ថាការដែលយកតួអក្សររ៉ូម៉ាំងមកប្រើជំនួសតួអក្សរខ្មែរនេះបង្កឲ្យមានលក្ខណៈងាយស្រួលក្នុងការបញ្ចូលពាក្យបារាំងខ្លះៗទៅក្នុងវាក្យសព្ទខ្មែរហើយដែលទីបំផុតលោកសង្ឃឹមថាការប្រើភាសាបារាំងលាយឡំជាមួយភាសាខ្មែរនេះអាចជួយឲ្យជនជាតិខ្មែរផ្លាស់ប្ដូររបៀបគិតបែបខ្មែរដែលលោកចាត់ទុកថាមិនទាន់សម័យនោះគោលបំណងប្ដូរតួអក្សរខ្មែររបស់បារាំងនេះមិនត្រឹមតែធ្វើឲ្យអ្នកជាតិនិយមមានការជ្រួលច្របល់ប៉ុណ្ណោះទេសម្ដេចព្រះនរោត្តមសីហនុក៏ទ្រង់បានធ្វើការប្រឆាំងយ៉ាងខ្លាំងក្លាដែរព្រះអង្គទ្រង់បានប្រកាសថាព្រះអង្គអាចនឹងដាក់រាជប្រសិនបើបារាំងនៅតែជាជិះចង់អនុវត្តផែនការផ្លាស់ប្ដូរតួអក្សរនេះប្រជារាស្ត្រខ្មែរគ្រប់ស្រទាប់វណ្ណៈជាពិសេសព្រះសង្ឃមើលឃើញថាការធ្វើរ៉ូម៉ាំងនីយកម្មភាសាខ្មែរនេះគឺជាការប្រឆាំងដោយផ្ទាល់ទៅលើវប្បធម៌និងអក្សរសាស្ត្រខ្មែរដែលធ្លាប់មានប្រពៃណីជាយូរអង្វែងណាស់មកហើយក៏ប៉ុន្តែទោះជាមានការប្រឆាំងពីសំណាក់ជនជាតិខ្មែរយ៉ាងណាក៏ដោយក៏បារាំងនៅតែជំរុញការធ្វើរ៉ូម៉ាំងនីយកម្មភាសាខ្មែរនេះយ៉ាងខ្លាំងក្លានៅចន្លោះឆ្នាំ1944និង1945ជាពិសេសក្នុងការបោះពុម្ពផ្សាយឯកសារនិងលិខិតស្នាមផ្លូវការនិងឯកសារសម្រាប់សិក្សាលើកលែងតែអត្ថបទណាដែលតាក់ទងនឹងធម៌អាចិញ្ញនៅថ្ងៃទី9ខែមីនាឆ្នាំ1945កងទ័ពជប៉ុនបានសម្រេចដកអាវុធពីកងទ័ពបារាំងនិងដកតំណែងមន្ត្រីបារាំងចេញពីទឹកដីឥណ្ឌូចិនផែនការរ៉ូម៉ាំងនីយកម្មអក្សរខ្មែរក៏បានត្រូវបញ្ចប់នាពេលនោះដែរនៅថ្ងៃទី13ខែមីនាឆ្នាំដដែលនោះឆ្លើយតបទៅនឹងសំណើរបស់ជប៉ុនសម្ដេចព្រះនរោត្តមសីហនុទ្រង់បានប្រកាសឯករាជ្យកម្ពុជាជាលើកទី1ហើយបើតាមឯកសាររបស់លោកសាស្ត្រាចារ្យ David Chandler សរសេរថាព្រះអង្គក៏ទ្រង់បានបដូរការហៅនឹងការសរសេរឈ្មោះប្រទេសខ្មែរ
តាមរបៀបបារាំងថាកម្ពុជានោះឲ្យទៅជាកម្ពុជាតាមសូសៀងខ្មែរថែមទៀតផងបន្ទាប់ពីនោះសម្ដេចព្រះនរោត្តមសីហនុក៏ទ្រង់បានចេញព្រះរាជក្រឹត្យចាត់ទុកជាមុខៈរាល់កិច្ចសន្យាឬសន្ធិសញ្ញាណាដែលកម្ពុជាបានព្រមព្រៀងធ្វើជាមួយបារាំងពីពេលមុនមកនោះហើយទ្រង់បានប្រកាសឯករាជ្យជាតិកម្ពុជាដោយមានកិច្ចសហប្រតិបត្តិការជាមួយប្រទេសជប៉ុនវិញម្ដងសម្តេចព្រះនរោត្តមសីហនុបានត្រូវលោកសាស្ត្រាចារ្យមីលធូនអូស្បូនដែលជាអ្នកនិពន្ធសិភើជាច្រើនអំពីព្រះអង្គបានធ្វើការកត់សម្គាល់ថាអ្វីដែលព្រះបាទនរោត្តមសីហនុជក់ព្រះទ័យខ្លាំងជាងគេគឺរឿងស្រីតែម្ដងលោកបានសរសេរថាបារាំងបានស្នើឲ្យព្រះអង្គយកគំរូតាមស្ដេចបាវដាយនៃប្រទេសវៀតណាមដោយរៀបអភិសេកជាមួយនឹងស្ត្រីវណ្ណៈអភិជនណាម្នាក់ក៏ប៉ុន្តែព្រះអង្គបែរជាទ្រង់លែងសើចតែជាមួយស្រីក្នុងវាំងទៅវិញព្រះអង្គមានព្រះជាយាដែលគេស្គាល់ជាផ្លូវការចំនួន6អង្គនិងមានបុត្រាបុត្រីពីព្រះជាយាទាំងនេះចំនួន14អង្គសម្ដេចព្រះនរោត្តមសីហនុធ្លាប់មានព្រះគោរមងារថាជា Playboy King ឬជាព្រះរាជាដែលងប់ងល់នឹងស្រីព្រះជាយាទី1របស់ព្រះអង្គជាស្ត្រីរាជសាមញ្ញម្នាក់ឈ្មោះអ្នកម្នាងផាត់កន្ធុលព្រះអង្គទ្រង់មានបុត្រពីព្រះអង្គជាមួយនឹងអ្នកម្នាងផាត់កន្ធុលគឺសម្ដេចព្រះរៀមបុប្ផាទេវីនឹងសម្ដេចក្រមព្រះនរោត្តមរណរិទ្ធព្រះអង្គម្ចាស់ក្សត្រីនរោត្តមបុប្ផាទេវីបានក្លាយជាតួឯករបាំព្រះរាជទ្រព្យដ៏ល្បីល្បាញម្នាក់នៃព្រះរាជាណាចក្រកម្ពុជានៅក្នុងរាជរដ្ឋាភិបាលចម្រុះរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកហ្វុនស៊ិនប៉ិចដែលបានបង្កើតឡើងក្រោយការបោះឆ្នោតឆ្នាំ1998ព្រះអង្គម្ចាស់ក្សត្រីនរោត្តមបុប្ផាទេវីទ្រង់បានទទួលតំណែងជារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈចំណែកឯព្រះអង្គម្ចាស់នរោត្តមរណរិទ្ធទ្រង់បានសិក្សាវិជ្ជាច្បាប់នៅឯប្រទេសបារាំងហើយបានក្លាយជាសាស្ត្រាចារ្យច្បាប់នៅសាកលវិទ្យាល័យមួយនៅអេកសង់ប្រវង់ប្រទេសបារាំងនៅទសវត្សឆ្នាំ1880ព្រះអង្គទ្រង់បានចូលរួមក្នុងចលនាតស៊ូប្រឆាំងនឹងរដ្ឋាភិបាលក្រុងភ្នំពេញតាមរយៈគណៈបក្សហ្វុនស៊ិនប៉ិចដែលបានបង្កើតឡើងដោយព្រះបិតារបស់ព្រះអង្គនៅឯទួលដែនខ្មែរថៃក្រោយមកព្រះអង្គទ្រង់បានឡើងធ្វើជាព្រះប្រធានរបស់គណៈបកនេះហើយបានឈ្នះឆ្នោតដែលរៀបចំឡើងនៅឆ្នាំ1993ឧបត្ថម្ភដោយអង្គការសហប្រជាជាតិព្រះអង្គទ្រង់ទទួលតំណែងជានាយករដ្ឋមន្ត្រីទី1ក្នុងរាជរដ្ឋាភិបាលនេះរហូតដល់ខែកក្កដាឆ្នាំ1997ទើបព្រះអង្គត្រូវបានលោកនាយករដ្ឋមន្ត្រីទី2ហ៊ុនសែនបណ្ដេញចេញពីតំណែងបច្ចុប្បន្ននេះព្រះអង្គមានព្រះរាជតួនាទីជាព្រះប្រធានសភាជាតិព្រះអង្គម្ចាស់នរោត្តមរណរិទ្ធគឺជាបេក្ខជនម្នាក់ដែលគេរំពឹងថាប្រហែលជាអាចឡើងស្នងរាជជំនួសព្រះបិតាព្រះអង្គព្រះជាយាទី2របស់ព្រះបាទនរោត្តមសីហនុគឺម្ចាស់ក្សត្រីស៊ីសវត្តមុនីកែសដែលត្រូវជាម្ដាយមីងបង្កើតរបស់ព្រះបាទនរោត្តមសីហនុព្រះអង្គទ្រង់មានបុត្រាមួយអង្គជាមួយម្ចាស់ក្សត្រីមុនីកែសទ្រង់ព្រះនាមនរោត្តមនរាទីពូបើតាមឯកសាររបស់លោកមីលធុនអូស្បូនថាគឺព្រះអង្គម្ចាស់នរាទីពូនេះហើយដែលត្រូវព្រះបាទនរោត្តមសីហនុបំរុងតែងតាំងជាក្សត្រាស្នងរាជបន្តពីព្រះអង្គម្ដាយមីងមួយអង្គទៀតរបស់ព្រះបាទនរោត្តមសីហនុគឺព្រះអង្គម្ចាស់ក្សត្រីស៊ីសវត្តគង់សានមុនីក៏បានក្លាយជាព្រះជាយារបស់ព្រះបាទនរោត្តមសីហនុដែរព្រះអង្គម្ចាស់ក្សត្រីគង់សានមុនីទ្រង់បានប្រទានបុត្រាបុត្រី7ព្រះអង្គដល់ព្រះបាទនរោត្តមសីហនុគឺព្រះអង្គម្ចាស់នរោត្តមក្រមលួងយុវនាថព្រះអង្គម្ចាស់រាវីវង្សស្ដេចក្រមខុននរោត្តមចក្រពង្សព្រះអង្គម្ចាស់សូរិយារាំងសីព្រះអង្គម្ចាស់គុណថាបុប្ផាព្រះអង្គម្ចាស់ខាមានុរៈនិងព្រះអង្គម្ចាស់ក្សត្រីបុទុមបុប្ផាព្រះជាយាមួយអង្គទៀតរបស់ព្រះបាទនរោត្តមសីហនុជាជនជាតិឡាវមាននាមថាមមុនីវ៉ាន់ដែលមានព្រះរាជបុត្រីពីរព្រះអង្គគឺព្រះអង្គម្ចាស់ក្សត្រីនរោត្តមសុជាតានិងព្រះអង្គម្ចាស់ក្សត្រីអរុណរស្មីក្នុងចំណោមព្រះជាយាទាំងឡាយរបស់ព្រះបាទនរោត្តមសីហនុមានតែព្រះជាយាមួយអង្គគត់ដែលព្រះអង្គទ្រង់បានរួមមេត្រីយូអង្វែងជាងគេព្រះជាយាអង្គនោះមាននាមដើមថាមូនីកអ៊ីស៊ីជាកូនកាត់អឺរ៉ុប
ដែលមកទល់នឹងពេលបច្ចុប្បន្ននេះត្រូវបានព្រះបាទនរោត្តមសីហនុតែងតាំងជាព្រះរាជអគ្គមហេសីនរោត្តមមុនីនាថសីហនុព្រះបាទនរោត្តមសីហនុទ្រង់ស្ងើចសរសើរសម្រស់និងទ្រង់បច្ច័យព្រះរាជអគ្គមហេសីមុនីនាថណាស់នៅក្នុងស្នាដៃនិពន្ធមួយព្រះអង្គទ្រង់បានសរសេរថាអ្នកដឹកនាំកំពូលកំពូលនានាលើពិភពលោកដែលព្រះអង្គធ្លាប់បានជួបប្រស្រ័យតាក់ទងសុទ្ធសឹងតែបានលួចសម្លក់សម្លឹងព្រះអគ្គមហេសីរបស់ព្រះអង្គជានិច្ចព្រះអង្គទ្រង់មានព្រះបន្ទូលថាលោកគ្រុតឆេសអតីតនាយករដ្ឋមន្ត្រីសហភាពសូវៀតបានចាប់ចិត្តលើព្រះជាយារបស់ព្រះអង្គខ្លាំងជាងគេរហូតដល់សុខចិត្តរំលោភបែបបទពិធីការអន្តរជាតិថែមទៀតផងនៅក្នុងសវនាការមួយនៅវិមានក្រឹមឡាំងឯក្រុងមូស្គូព្រះបាទនរោត្តមសីហនុទ្រង់មានព្រះបន្ទូលថាលោកគ្រុតឆេសបានបញ្ជាឲ្យគេរៀបចំឲ្យព្រះរាជអគ្គមហេសីព្រះអង្គគង់នៅទល់មុខលោកគ្រុតឆេសតែម្ដងដើម្បីឲ្យលោកគ្រុតឆេសអាចមានឱកាសគយគន់សម្រស់ភក្ត្រាព្រះជាយារបស់ព្រះអង្គចំណែកឯព្រះអង្គវិញត្រូវបានគេរៀបចំឲ្យគង់ពីចំហៀងទល់មុខលោកលេអូនីត ប្រេសណេវដែលកាលនោះនៅជាមនុស្សទី2បន្ទាប់ពីគ្រុតឆេវទៅវិញព្រះរាជអគ្គមហេសីមុនីនាថមានបុត្រាពីរព្រះអង្គគឺព្រះអង្គម្ចាស់ស្ដេចក្រមខុនសិហមុនីនិងព្រះអង្គម្ចាស់នរិន្ទ្រាពង្សបច្ចុប្បន្ននេះព្រះអង្គម្ចាស់ស្ដេចក្រមខុននរោត្តមសិហមុនីទ្រង់ជាព្រះរាជតំណាងនៃប្រទេសកម្ពុជាប្រចាំអង្គការ UNESCO នៅក្រុងប៉ារីសព្រះអង្គម្ចាស់នរោត្តមសិហមុនីក៏ត្រូវគេរំពឹងថាអាចក្លាយជាបេក្ខជនម្នាក់ដើម្បីឡើងស្នងរាជដែរនៅមុនការតែងតាំងអ្នកម្នាងម្នេញជាព្រះរាជអគ្គមហេសីមានតែព្រះអង្គម្ចាស់ក្សត្រីសម្ដេចព្រះរាជកណ្ឋានុលក្ខមួយអង្គត់ដែលត្រូវបានទទួលដំណែងជាព្រះអគ្គមហេសីជាផ្លូវការរបស់ព្រះបាទនរោត្តមសីហនុព្រះអង្គម្ចាស់ក្សត្រីកណ្ឋានុលក្ខមិនមានបុត្រជាមួយនឹងព្រះបាទនរោត្តមសីហនុទេនៅថ្ងៃទី9ខែមីនាឆ្នាំ1945ជប៉ុនបានធ្វើរដ្ឋប្រហារដោយអាវុធបណ្ដេញពួកអាណានិគមនិយមបារាំងចេញពីឥណ្ឌូចិននៅថ្ងៃនោះកងទ័ពជប៉ុនបានដកអាវុធពីទីហាននឹងប៉ូលីសបារាំងហើយព្រមទាំងបង្ខាំងទុកទេសាភិបាលបារាំងទាំងអស់ឲ្យនៅក្នុងផ្ទះហើយដកហូតអំណាចព្រះមហាក្សត្រនៃប្រទេសកម្ពុជាសម្ដេចព្រះនរោត្តមសីហនុដោយមានការស្នើពីជប៉ុនបានប្រកាសឯករាជ្យជាតិកម្ពុជាពីបារាំងជាលើកទី1នៅថ្ងៃទី13ខែមីនាឆ្នាំ1945លោកប៉ាឈឿននិងប៊ុនច័ន្ទមុលដែលត្រូវបានបារាំងចាប់ដាក់ពន្ធនាគារក៏ត្រូវបានជប៉ុនដោះលែងឲ្យមានសេរីភាពឡើងវិញហើយបានវិលត្រឡប់ចូលក្រុងភ្នំពេញក្នុងឋានៈជាវីរៈបុរសជាតិរដ្ឋាភិបាលទី1នៃព្រះរាជាណាចក្រកម្ពុជាឯករាជ្យពីបារាំងបានត្រូវប្រកាសឡើងដោយសម្ដេចព្រះនរោត្តមសីហនុក្រោមការជួយជ្រោមជ្រែងពីជប៉ុននៅថ្ងៃទី18ខែមីនាឆ្នាំ1945នៅក្នុងរដ្ឋាភិបាលទី1នេះសម្ដេចព្រះនរោត្តមសីហនុទ្រង់មានព្រះរាជដំណែងជាព្រះប្រធានរដ្ឋនិងធ្វើជាព្រះរាជអធិបតីភាពលើគណៈរដ្ឋមន្ត្រីផងនៅពេលដែលបង្កើតរដ្ឋាភិបាលថ្មីនៅថ្ងៃទី18ខែមីនាឆ្នាំ1945នោះលោកសឺនងុកថាញ់កំពុងស្នាក់នៅឯក្រុងតូក្យូប្រទេសជប៉ុន2ខែក្រោយមកទើបសម្ដេចព្រះនរោត្តមសីហនុទ្រង់បានស្នើឲ្យជប៉ុនបញ្ជូនលោកសឺនងុកថាញ់ឲ្យវិលចូលមកប្រទេសកម្ពុជាវិញគេមិនបានដឹងច្បាស់អំពីមូលហេតុដែលជំរុញឲ្យព្រះបាទនរោត្តមសីហនុទ្រង់ធ្វើសំណើទៅជប៉ុនបែបនេះទេត្បិតលោកសឺនងុកថាញ់គឺជាអ្នកប្រឆាំងនឹងព្រះអង្គដ៏មោះមុតម្នាក់ក្នុងមួយឆាកជីវិតនយោបាយរបស់ព្រះអង្គទោះជាយ៉ាងណាក៏ដោយលោកសាស្ត្រាចារ្យ David Chandler បានព្យាយាមធ្វើការសន្និដ្ឋានថាប្រការដែលព្រះបាទនរោត្តមសីហនុទ្រង់ធ្វើបែបនេះប្រហែលជាមានការជំរុញពីព្រះបិតារបស់ព្រះអង្គព្រះបាទនរោត្តមសុរាមរិតត្បិតព្រះបាទសុរាមរិតធ្លាប់មានទំនាក់ទំនងល្អជាមួយលោកសឺនងុកថាញ់ដោយមានសំណើពីព្រះមហាក្សត្រខ្មែរជប៉ុនបានបញ្ជូនលោកសឺនងុកថាញ់មកប្រទេសកម្ពុជាវិញនៅខែឧសភាឆ្នាំ1945ភ្លាមនោះលោកបានត្រូវគេតែងតាំងឲ្យធ្វើជារដ្ឋមន្ត្រីក្រសួងការបរទេស
លោកសុនងុកថាញ់បានទទួលការគាំទ្រយ៉ាងពេញទំហឹងពីសំណាក់ព្រះសង្ឃនិងនិស្សិតដែលធ្លាប់បានចូលរួមក្នុងសង្គ្រាមឆ័ត្រតតាំងនឹងបារាំងកាលពីឆ្នាំ1942ជាមួយគ្នានេះជប៉ុនបានព្យាយាមពង្រឹងស្ថានភាពរបស់ខ្លួនដោយបានបង្កើតក្រុមយូវ៉ាន់កម្ពុជារដ្ឋឬគេនិយមហៅថាក្រុមយូវ៉ាន់អាវបៃតងសមាជិកភាពនៃក្រុមយូវ៉ាន់នេះភាគច្រើនជាសិស្សនិងនិស្សិតនិងមានចំនួនប្រមាណ500នាក់មនុស្ស4នាក់ចេញពីក្រុមយូវ៉ាន់អាវបៃតងនេះក្រោយមកបានធ្វើជាមេបញ្ជាការនិងជាអ្នកនយោបាយសំខាន់សំខាន់នៃប្រទេសកម្ពុជានោះគឺលោកចាន់តរៀងសីលោកពុកសាម៉ុនលោកអៅម៉ានូរិននិងលោកសាក់សុតសខនក្រុមយូវ៉ាន់អាវបៃតងត្រូវគេបំពាក់បំពួនទាំងមនោគមវិជ្ជានយោបាយនិងយុទ្ធសាស្ត្រសឹកផងដែរនៅឆមាសទី2នៃឆ្នាំ1945ឥទ្ធិពលរបស់ជប៉ុនបានចុះថមថយសហរដ្ឋអាមេរិកបានរៀបចំគម្រោងការវាយបកទៅលើជប៉ុនវិញដោយរួមទាំងមានការគ្រោងទម្លាក់គ្រាប់បែកបរមាណូទៀតផងទន្ទឹមគ្នានឹងឥទ្ធិពលរបស់ជប៉ុនបានចាប់ផ្ដើមចុះខ្សោយប្រទេសបារាំងដែលកាលនោះមានលោកឆាលដេហ្គូលជាប្រមុខមានគម្រោងវិលត្រឡប់មកពង្រឹងជំហររបស់ខ្លួនវិញនៅប្រទេសកម្ពុជាយល់សភាពការបែបនេះនៅថ្ងៃទី6ខែសីហាឆ្នាំ1945លោកសឿនងុកថាញ់បានប្រមូលក្រុមបាតុករប្រមាណ30,000នាក់មកឈរតវ៉ាប្រឆាំងនឹងបារាំងនៅមុខព្រះបរមរាជវាំងក្រុងភ្នំពេញ3ថ្ងៃក្រោយមកក្រុមបាតុករដែលរួមមានក្រុមយូវ៉ាន់អាវបៃតងផងបាននាំគ្នាហុំព័ទ្ធផ្ទះមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលរបស់សម្ដេចព្រះនរោត្តមសីហនុស្ទើរតែទាំងអស់លើកលែងតែផ្ទះរបស់លោកសឿនងុកថាញ់និងដំណាក់របស់ព្រះអង្គម្ចាស់មុនីរេតចេញបាតុករមួយក្រុមទៀតសម្រុកចូលព្រះបរមរាជវាំងហើយស្រែកទៀនទាឲ្យសម្ដេចព្រះនរោត្តមសីហនុរំលាយគណៈរដ្ឋមន្ត្រីរបស់ព្រះអង្គចោលនាគ្រានោះសម្ដេចព្រះនរោត្តមសីហនុបានជ្រាបពីការសម្រុកចូលព្រះបរមរាជវាំងជាមុនហើយបានភៀសព្រះកាយទៅសំងំលាក់ខ្លួននៅក្នុងវត្តមួយក្រុមបាតុករបានធ្វើឲ្យរបួសលេខាធិការផ្ទាល់ម្នាក់របស់ព្រះអង្គតែបន្ទាប់មកក្រុមនេះខ្លះត្រូវគេចាប់បានខ្លះទៀតត្រូវគេបំបែកឲ្យបែកវងខ្ចាត់ខ្ចាយអស់ក្រោយបាតុកម្មនេះស្ងប់រលត់ទៅបានតែ5ថ្ងៃសម្ដេចព្រះនរោត្តមសីហនុក៏បានតែងតាំងលើកលោកសឿនងុកថាញ់ឲ្យធ្វើជានាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីថ្មីសឿនងុកថាញ់ឡើងកាន់អំណាចមិនបាន2ខែស្រួលបួលផងបន្ទាប់ពីជប៉ុនចុះចាញ់សង្គ្រាមលោកលើកទី2ដោយត្រូវសហរដ្ឋអាមេរិកទម្លាក់គ្រាប់បែកបរមាណូនៅលើក្រុងហេរូស៊ីម៉ានិងណាហ្គាសាគីមកលោកត្រូវបារាំងចាប់ខ្លួននៅថ្ងៃទី12ខែតុលាឆ្នាំ1945ហើយបញ្ជូនយកទៅដាក់ពន្ធនាគារមួយនៅប្រទេសបារាំងបាត់ទៅសម្ដេចព្រះនរោត្តមសីហនុក៏យល់ព្រមទទួលបារាំងឲ្យវិលត្រឡប់មកកាន់កាប់ប្រទេសកម្ពុជាវិញនៅថ្ងៃទី23ខែតុលាឆ្នាំ1945